ពី55ម៉ឺនរៀលរហូតដល់1លានរៀល។ អរគុណអញ្ចឹងសម្រាប់ចរិយាធ្វើការជ្រើសរើសក្នុងចំណោម10ប្រអប់បាទ ពេញចិត្ត ពេញចិត្តប្រអប់មួយណា? តាមមួយណា? អឺ ពីនេះទៅគឺលេខ1ប្រអប់លេខ1។ ឥឡូវខ្ញុំសុំសុំសួរបងប្អូនវិញចង់ឲ្យខ្ញុំយកលេខប៉ុន្មានលេខ10លេខ6លេខ5 5ដូចច្រើនណែ។ មួយណាសម្រាប់ចេះច្បាស់ហ៎? ព្រោះចិត្តដល់ខ្លួនឯងក៏បាន ព្រោះគាត់អត់ដឹងដូចតែយើងដែរទេ 4 5 4 5 សម្រាប់ចិត្តយក លេខ ឥឡូវមិនបាច់លោពេកទេណោះអឺ5មកបង លេខ លេខ5ចាសូមជួយចាឥឡូវយើងបើកប្រអប់នៅខាងក្រោយ 5ប្រអប់ទី1មានទឹកប្រាក់ចំនួន80ម៉ឺនទី2 75ម៉ឺន ទី3 55ម៉ឺនរៀល ទី4 90ម៉ឺនរៀល ទី6 1លានរៀលចេញ ធៀបគ្នា នៅសល់ ទី 95 7បាទហើយទី6អឺ 70ម៉ឺនរៀល ទី8 ទូជាងគេអញ្ចឹង 65ម៉ឺនរៀល ទី9 មួយ60ម៉ឺនរៀលច្រឡំ ទី10 ចា95ម៉ឺនរៀលអញ្ចឹងទឹកប្រាក់នៅក្នុងនេះគឺមានទឹកប្រាក់ចំនួន85ម៉ឺនរៀលទឹកប្រាក់ច្រើនដែរ អត់អីទេកុំឲ្យតែ20000 អរគុណអញ្ចឹងអឺនៅមានដំណាក់កាលមួយទៀតដើម្បីធ្វើការជ្រើសរើសដើម្បីយកថវិកា85ម៉ឺនរៀលរើសលេខជូនពររើសរើសបានលេខធំ ចា ដូចជំនាញសាប់ដល់ហើយនេះ នេះហាត់រៀនយូរ គឺនេះ ជំនាញអីគេជំនាញសាប់ ជំនាញអឺអីចឹងណា តោះ my pocket. I'm looking for a come up. This is fucking awesome. Now, walk into the club like, what up? I got a big មានស្ដើងមានក្រាស់ហ៎ from a thrift shop. Ice on the fringe is so damn frosty. The ដៃស្ដាំ people ចុះ like, That's a cold ass honky. Rolling in hella deep, headed to the mezzanine. Dripping ធំ off ល្អជាងទៅហ៎ those are green draped in a leopard mink. យកធំ Girl ណាស់ next to me, probably should have washed this. 1 2 3លេខ8 8 អូ អូ សាទរ គឺជាលេខធំ ចាលេខធំមែនតើអរគុណហើយក៏យើងមានប្រអប់ចំនួន10ផងដែរចូលរួមឧបត្ថម្ភនៅក្នុងកម្មវិធីគឺមានដូចជាស្រាបៀរកម្ពុជាស្រាបៀរជាតិមោទនភាពជាតិបរិយពេញហួរធ្វើឲ្យជីវិតលោកអ្នកកាន់តែមានន័យក្លាសជាមុនស្នេហ៍សម្រាប់បុរសអរគុណភេសជ្ជៈបើកម្លាំងបាកាអរគុណដល់ប្រេងកាឡាសញ្ញាត្បូងពេជ្រអរគុណដល់ទឹកផ្លែឈើហ្វេស៊ីទឹកផ្លែឈើសុទ្ធ100%អរគុណដល់ Spark and តាវ៉ាន់ដែង Micro Blueberry ភ្នំពេញនិងអរគុណដល់ចាសម្លេងអនាម័យ Miss Moore អរគុណឥឡូវក្នុងចំណោម10ប្រអប់នេះជាបន្តទៀតរើសលេខយ៉ាងណាឲ្យតូចជាងលេខ8មានឱកាសច្រើនជាងគេសូមជឿ I'm hunting, looking for a come up. This is fucking awesome. រើសឲ្យត្រឹមត្រូវទេព្រោះយើងរើសបានលេខខ្ពស់ណាមិញណា មានឱកាសច្រើនណាស់និយាយរួមមកជាតែលេខ9លេខ10ទេក្រៅពីនោះសិលលុយ ចិត្តរេដល់ហើយយកអីពេស៊ីអេអត់ទាន់ទេខ្ញុំគ្រាន់ស្ដាប់បងប្អូនតើយកអីអឺហឹមគឺឲ្យស្រឡាញ់ហ៎បោះបានត្រូវមានអីអឺ ចឹងសម្រាប់ចិត្តខ្លួនឯង ខ្ញុំសុំកញ្ញាញ់ខួយនេះចឹងយកប្រេងកាឡា សញ្ញាត្បូ ចា ងពេជ្ ត្បូង រ ត្បិច អរគុណច្រើនឥឡូវនេះយើងមកមើលបាទសម្រាប់ប្រអប់ស្រាបៀរកម្ពុជា គឺមានលេខ លេខ 1បូរីបៃហួត 1លេខ9 រួចផុតហើយណានៅសល់តែលេខ10មួយទៀតបើសិនជាលេខ10ចេញគឺមានឱកាស ប៉ុន្តែបើសិនជាចំលេខ8ទឹកប្រាក់បែងចែកជា2 ក្លាស លេខ7 បាកា លេខ6 ទឹកផ្លែឈើ Freshie លេខ5 Spark តាវ៉ាន់ដែង លេខ4អាយ៉ា Mismo កុំបំភ័យ អត់បំភ័យទេ ចឹងហ៎ ស្រាបៀរកម្ពុជាអូ ឥឡូវចេះកុំចឹងដល់ខ្ញុំយូរខ្ញុំសុំបើកអានេះហ្មងមិនបើក នៅ អា សល់លេខ នោះបានទេ 8 បងប្អូនហូរកម្លាំងចិត្តមួយមក 2 3 លេខ លេខ 8 8 ទឹកប្រាក់គឺត្រូវបែងចែកជា2 ពីរ អរគុណសំជេ អរគុណសំជេង ចាអូយប៉ុន្តែ មិនក៏គ្រាន់ជាងអត់ទេ បាទនេះ កណ្ដាល បាទនេះ ក្រោយ ថា មិញអីគេដែរ សំណាងរបស់យើងនៅចុងចុងឆ្នាំនេះគឺមាន50 ចា បាទ ចា មិនមែនសូយដល់ថ្នាក់អត់បានលុយទេណា ចា យើងអាចដឹងតាមរយៈយអូនណូយអូនទៀត អរគុណច្រើនចាអរគុណហើយនៅក្នុងសប្តាហ៍នេះចាយ៉ាក៏ទទួលបានទឹកប្រាក់ច្រើនពីកម្មវិធីឆៃឆាផងដែរហើយបានឈ្នះនៅក្នុងសប្តាហ៍នេះ អូយ ចឹងការក្រោយទៀតក៏សង្ឃឹមថាចូលរួមឈ្នះដែរចា ចាព្រោះចូលរួមដូចខ្ញុំនិយាយពីដើមកម្មវិធីចឹង បាទ ច្រើនដងហើយ ចា តែអឺយកយកភាពអាម៉ាស់ទៅវិញរហូត តែពិតទៅអឺតែពិតទៅបើសិនឈ្នះហើយលុយនេះយើងកុំទុក ចឹងហ៎ យើងប៉ែលមិត្តភក្តិអីញ៉ា អូ ំ ប៉ុន្តែម៉ាក់ផ្ដាំមកថាអត់ទេត្រូវសំ អរគុណសំដល់តអីក៏ម្យ៉ាងចឹងទៅអរគុណឥឡូវមុននឹងជម្រាបលាពីទស្សនិកជននៅទីនេះក៏ដូចជាតាមគេឋានមានភាពអ្វីដែលសូមជើញបាទ ចាអរគុណនាងខ្ញុំដំបូងនេះគឺសូមអរគុណដល់ស្ថានីយ៍ទូរទស្សន៍ចាដែលបានបាយ័នដែលបានផ្ដល់នៅកិត្តិយសក៏ដូចជាឱកាសសម្រាប់នាងខ្ញុំរាល់គ្រប់កម្មវិធីចាអរគុណអ្នកទាំងពីរចាអរគុណចានិងអរគុណដល់បងប្អូនទស្សនិកជនដែលទស្សនានៅអគ្គដ្ឋានពិសេសបងប្អូនដែលគាត់មានវត្តមាននៅទីនេះផ្ទាល់តែម្ដងដែលបានលើកទឹកចិត្តចាហើយនាងខ្ញុំមានអារម្មណ៍ថាសប្បាយសប្បាយខ្លាំងរហូតដល់សប្បាយដែរតែពេលយើងឈ្នះថ្ងៃហ្នឹងខ្លាំងតែម្ដង សប្បាយតំឈ្នះ ចា អរគុណច្រើនជូនពរចាយ៉ានៅក្នុងឱកាសឆ្នាំថ្មីនេះសំណាងល្អចាលោកទទួលទានមានបានហើយទទួលបានជាប្រិយភាពកាន់តែខ្លាំង ចា អរគុណ ជួបគ្នានៅឱកាសក្រោយ ចា៎ យើងខ្ញុំដល់គ្នាមុននឹងជម្រាបលាសូមប្រាំផ្ញើដល់មិត្តមិត្តយុវវ័យសូមជៀសឲ្យឆ្ងាយពីគ្រឿងញៀនឬឆ្លើយថាទេចំពោះគ្រឿងញៀន គ្រោះច្បាប់ចរាចរណ៍គឺគោរពអាយុជីវិតខ្លួនឯងនិងជីវិតអ្នកដទៃថ្ងៃនេះថ្ងៃស្អែកកុំឲ្យមានគ្រោះថ្នាក់ចរាចរណ៍នេះខ្ញុំអរគុណដល់ Cindy និងអរគុណដល់ Girl សម្រាប់ពេលនេះយើងខ្ញុំដល់គ្នារួមទាំងក្រុមការងារសូមលំអរកាយគោរពលាសន្យាជួបគ្នានៅសប្តាហ៍ក្រោយ Jingle all the way. Oh, what fun